ហ្នឹងបានគេដាក់បានគេឡាយស្វេជាទីនេះដល់ហើយពូធំទៅមុខក្លោកក្លោកអត់ក៏ប៉ាទៅកំពុងតែបដែតអារម្មណ៍ហើយទឹកក្នុងសមុទ្រវាចេញផែនេះអត់មានអ្នកអត់មានអ្នកណានៅលើស្ពាននេះចាអានោះមិញស្ពាននោះមិញឡើងចេះតិចអត់មានទេយាយធ្វើអីសាយពេកយាយក៏នៅចិត្តសមុទ្រក៏ថាក៏ដើរធ្វើអីសាយពេកមកសក់លោនេះឡាយស្បែកនោះដាក់ large hotel អានឹងតែនេះនេះ large bay ទៀតនេះទៅមកទៀតណាណាអាផ្លូវនោះទៅហើយបាត់ខាងឆ្វេងហើយវាថានៅចិត្តនឹងបាត់ឆ្វេងមកសម្រាប់ទៀតអញ្ចឹងបាត់ស្ដាំហើយណាបាត់ឆ្វេងទៀតនេះអាផ្លូវនេះទៅដល់នោះមកយកទឹកមកបានទឹកហើយបងកាន់តែខាងគេកាន់ទឹកជួយថាគេអត់កាន់ហ្នឹងចោលចោលទឹកទឹកមរសុទ្ធច
អ្នកចាំលួចឈីបកន្លែងនេះកន្លែងគេលក់ឈីបមានអ្នកចាំលួចឈីបអ្នកខ្ជិលដើរនេះកង់មួយជួរនេះឡាយស្រីបាននេះហេតុអីបានដល់ដល់នៅរួមទូអញ្ចឹងនេះតើវិញចង់ដើរតាមជិបមាត់សមុទ្រនេះទឹកស្រកដើរតាមមាត់សមុទ្រទៅវិញបើសិនជាមានអ្នកលួងទឹកទៅបោះនេះឲ្យគេនេះបោះនេះដើម្បីស្រង់ដាក់ឲ្យយើងបោះបោសម្រាប់ជើងគ្រោះអ្នកលោកទឹកឃើញស្ពានសេម៉ាហ្វ័រនេះដើរតាមមកស្ពតនេះធំសារាមហ៎អសោមានទឹកឡៃចាតបមកសានផងគូគូតាអ៊ីរ៉ង់នេះតត្រៃនេះអត់សូវស្អុយនេះមកអ្នកមកចាប់ក្តាមឃើញនេះក្តាមបានមកតបតនេះសក់មេទៀតអត់មានស្មោលទេក្លៅខ្នាតនេះប្រដាប់វាស់គេនេះបើអត់ប្រដាប់វាស់អត់បានទេសិយាទូចអត់បានទេសុកថេរោមកចាប់ខ្លាថេរោមានណា2នេះលើចាំស៊ីត្រីចាំស៊ីក្រាមនុយគេចោលហ្នឹង